sân cũng đủ. Công chức cụ ta đường ta lệ, tao lệ ta lệ phải chỉ riêng. Riêng riêng tiết ngày mình cụm, khách không riêng dục tiết na. Riêng riêng tụ cách xa là, miền ngay hà căng phải vai thiệt. អរគុណបងអរគុណច្រើនអរគុណអូមានកដោតកតាអរគុណច្រើនបាទពីសុខបងបងចាំបាទមិនបាច់បាយស្លុយមែនបាយស្លុយបាយស្លុយមែនឬបានស្បែកជើងមកគូចុះបាយជើងបាយជើងមាសតារាល្បីតើបងអូរហងៃណាបីទីបាយជើងមាសហ្នឹងមកមែនបាទអឺបងប្អូនអស់គ្នាបាត់មុនមានជើងសង្ហាទេបាទបាទសង្ហាទេមានជើងសង្ហាមួយខ្ញុំអត់អត់ទេបាត់សង្ហាហូមួយមានជើងបាទខ្ញុំពិតជាសរសើរអស់ពីបេះដូងបាទបាទបាត់មុនណាការតុបតែងខ្លួនគឺស្អាតមែនទែនស្បែកជើងស៊ីជាមួយនឹងមុខបាទចាម៉ែនាងខ្ញុំសរសើរបើជើងស៊ីជាមួយមុខមែនស្បែកយល់ណាស៊ីអត់ស៊ីអត់បាទស៊ីហូមួយទៀតមកតំណៅតំណៅសរសើរថាស្បែកជើងស្អាតស៊ីនឹងមុខស៊ីសងសុំឯចង់សុំអីឯចង់សុំអីអរគុណអរគុណច្រើនហត់តិចព្រោះតែបាត់នេះណាមិននឹងបាត់ទី2គឺគួរចាប់អារម្មណ៍មែនតើបាទអរគុណបាត់ថ្មីនេះបាត់ថ្មីមែនទេបាទបាត់ថ្មីហើយនិយាយមកខ្ញុំចាំបាញ់ឲ្យផ្នែកខ្ញុំធ្វើអីមើលអត់ហ៊ានមើលមុខគេចាំចប់គុកគេឡើយទៀតចេញសោះទៀតចាំបាទអូនអត់ហ៊ានមើលមុខចាំណា
អូភ្លេចថាមុខចាស់ហើយបងអីបងចាស់តែបងស្អាតបាទអត់អីទេមិនបញ្ហាទេខាងចាស់ខ្មែរនេះសំខាន់ឲ្យតែយើងព្រមគ្នាអត់ពីអ្នកហ្នឹងទៅហើយទៅហើយទៅហូមមួយទៀតកញ្ញាទាំងពីរមានអីសួរអសួរគាត់បានណាខ្ញុំក៏មានកម្រងសំណួរពីបងប្អូនប្រជាពលរដ្ឋដែរតែសួរពេលក្រោយណាតែសួរគាត់ថាតែបងជើមហត់អញ្ចឹងយើងនៅតែពីរអ្នកយើងធ្លាប់សួរពីអីយើងសួរពីហ្នឹងមកអូនហ៊ានសួរណាឃើញថាឥឡូវបាយនេះមានសង្សារអីបាទនេះឡើងឆ្លាញ់អូននេះមុនអីបងធ្លាប់មានសង្សារតែសំខាន់អឺមនុស្សប្រុសមានសង្សារច្រើនមិនមែនសិតតែសាវ៉ាឯអូនអូមែនតាតាមពិតអញ្ចឹងមែនវាមិនដែលឲ្យមកសារភាពស្នេហ៍មកគេតែជើងផ្ទាត់នេះតែបើនេះតែមិនខាងនេះអរេខ្ញុំចង្អុលឧទាហរណ៍ទេមិនចង់ចង់និយាយខ្ញុំឧទាហរណ៍ទីសិស្សសត្វអីផ្សេងទេអូនមិនតែអញ្ចឹងណាថ្ងៃមិនភាពទៅជើងផ្ទាត់មកណាភាពទៅជើងផ្ទាត់នេះនេះអាចើបាទើបតបបានហើយជើងអានេះស្បែកស្បែកជើងនេះមាសនេះហើយក្នុងភ្លើងនេះស៊ីនឹងមុខអាចើមតែបើស្បែកជើងនេះស៊ីនឹងមុខខាងនេះវិញទេតាហើយជន់អ្នកភ្លេងស្អីដែរអ្នកភ្លេងនេះសบายសบายមែនទេមិនអោសាតហ្នឹងហើយអរគុណនេះជើងដើម្បីកបខាងទៅខ្ញុំបាទមានកម្រងសំណួរពីប្រជាប្រដ្ឋរបស់ផ្ញើកម្មគណៈរបស់យើងបាទសំណួរសុថាតានេះជើងសប្តាហ៍ជីះឡាន Hammer មានទេបាទបាទបាទជីះឡាន Hammer បាទខ្ញុំមកសួរថាឡាន Hammer នេះតើតាបោកស្រីប្រមាណអ្នកទៅទិញបានបាទចាសុំឆ្លើយឲ្យបានត្រឹមត្រូវហើយឲ្យបានប៉ិតប្រកបចាអឺខ្ញុំនឹងបកស្រាយសំណួរដល់ថោកទៀតនេះបាទសុំឆ្លើយបាទអឺគឺញើសឈាមញើសឈាមគឺបានមកពីពុកម៉ែបងប្រុសបងស្រីគាំទ្រណាគាត់គាំទ្រហើយក៏បានហើយមានកម្រោលថាដឹកស្រីណាបន្តទេតំដឹកតែគាត់មួយហ្នឹងបាទតែខ្ញុំហែមើលតែបានដឹកម្នាក់នេះមួយគត់បាទអូសុំសំឡេងហោមួយអញ្ចឹងចាចាំពុកម៉ែខ្លួនបងប្រុសបងស្រីកុំសង្ស័យពេលដែលខ្ញុំចូលសន្តាគារថាអីចម្លែកហ្នឹងចើបចូលនឹងធ្វើអីបាទតែពីរនាក់ហ្នឹងទេអើយមកឲ្យខ្ញុំប្រកាសមកទុកណាទេនេះបាទកម្រចូលមួយអ្នកប្រទេសផ្ដាស់ហ្នឹងឲ្យចូលចឹងចឹងហ្នឹងអូអញ្ចឹងប្រទេសខ្ញុំមិនដឹងខ្ញុំមកទុកណាហាមើលគឺជំនឿឈាមរបស់នៃជើងផ្ទាល់អីបើឃើញម្នាក់នេះចូលពីលើហែមើលជាមួយខ្ញុំបាទខ្ញុំទៅបួលចូលសន្តាគារទៅដាល់ទេបាទដាល់ឲ្យចអូនម៉ាត់យកមកចអូនហ៎បាទចអូនអណៃចាំក្រោយចាំសាបម្នាក់អីសិនអូយហើយបាទសំណួរបន្តទៀតជួថាបាទលោកជើងបច្ចុប្បន្នបើគឺរកបានមែនទេបាទការងារច្រើនសិល្បៈបាទទាំងកផ្លែងទាំងច្រៀងក្នុងមួយខែរាប់ម៉ឺនដុល្លារបាទបាទប៉ុន្តែឲ្យបានជាឡានហាមឺដាក់កែបាទហេតុអីបាទហេតុអីចាសូមឆ្លើយបានត្រឹមត្រូវចាគេថាមានយើងមុននឹងមានពីតិចទៅច្រើនអញ្ចឹងយើងធ្វើអីកុំខ្ជះខ្ជាយយើងត្រូវសំសំចៃអញ្ចឹងបញ្ហាយើងរកបានមែនតែយើងចំណាយលុយចាក់សាំងហ្នឹងយើងដូរជាកាសវិញឥឡូវសុំចំណាយទៀតរកបានរាល់ថ្ងៃអញ្ចឹងហើយគិតថាថ្ងៃណារៀបការដែរថ្ងៃណាចូលទៅដឹងម៉ាយ៉ាម៉ាយ៉ាទីនោះតែស្នេហាហ្មងចូលចិត្តសំដែងហ្មងខ្ញុំសុំមែនតើទឿនខ្ញុំឲ្យចូលស្ដីហើយខ្ញុំថាអូនអនឯងកុំសង្ឃឹមនោះមិនអញ្ចឹងទេអនឯងត្រូវចាយគេខ្លះផងអូនអត់នេះគាត់ទៅរងថ្ងៃបោកម៉ែមិនតាន់ឆ្ងាញ់ឡើយទេដល់ឆ្ងាញ់អត់ដល់កំពូលនៅតែពាកឆ្ងាញ់ណាស់មកដល់ធ្វើមុខបែប
ែងប្អូនបងប្រុសបងស្រីថាងអត់ឆ្ងាញ់ទេអត់ឆ្ងាញ់ទេខ្ញុំដែងហើយភ្លេចអាយុម៉ានណាឆ្នាំថ្មីនេះបាទឆ្នាំថ្មីនេះខ្ញុំអាយុ22ឆ្នាំបងប្អូនហោនេះជើងមុន22ឆ្នាំជិះឡាន Hummer មុខសាមអាយុទេបាទបាទអត់សមទេបើអត់សមសំហោមួយមកចាមុខសាមអាយុម៉ានចាមុខសាមអាយុម៉ាន40សាមទេបើ40សមហោមួយអរបាទសូមត្រិះរិះពិចារណាអរគុណពុកម៉ែបងប្អូនបងប្រុសបងស្រីដែលជួយបាទជួយខាងនេះអរគុណច្រើនអរគុណណាស់ពេលវេលាខ្លីបាទជួយពេលវេលាខ្លីហើយខ្ញុំបាទត្រូវទៅកោះពេជ្រទៀតអូហូបាទអរគុណអរគុណច្រើនចាមានពេលអីផ្ដាំទៅបងប្អូនចុងក្រោយហើយអរគុណបាទទាំងពីរបាទនេះសូមផ្ញើជូនទៅដល់ពុកម៉ែបងប្អូនលោកឪពុកអ្នកម្ដាយបងប្រុសបងស្រីដែលអញ្ជើញមកទស្សនាថ្ងៃនេះដូចនៅតាមគេថាអរគុណផ្ញើជូនទៅដល់លោកឪពុកអ្នកម្ដាយលោកយាយលោកតាខ្ញុំផ្ទាល់ហើយសាច់ញាតិខ្ញុំបងប្អូនខ្ញុំទាំងអស់ហើយលោកជូនទៅដល់បងបងក្រុមកំផ្លែងហើយជូនទៅដល់លោកតាវីទ័រដែលជាគ្រូរបស់ខ្ញុំអរគុណបាទអរគុណសាទរជូនបាទអរគុណច្រើនជួយបញ្ជើញតារាអឺនេះអឺនេះហេស្អីនោះចាលអូទៀតទៀតប៉ះគេទៀតស្ដាយហ្នឹងឯចាទៅចឹងពីគុកតើបាទទៅចឹងពីគុកតោបហាយពីបាត់អឺបាត់គេបៀនមេជ្រូកបាទអូនប៉ុណ្ណឹងឯងថាអូនមេជ្រូកអត់ទេផ្សេងមែនទេទៅតំអូនគេមិនថាអូនកុកទេអរគុណអ្នកជំរុញដែលក្រោយនឹងជួបជាមួយនឹងការបង្ហាញជំនឿភាពសវារិជាមួយទៀតតែពេលនេះ